ជំរាបសួរប្រិយមិត្តរបស់ STV Cambodia ទាំងអស់គ្នាជាទីមេត្រីស្វាគមន៍សាជាថ្មីមកកាន់ពិបត្តជាមួយនឹងសាច់រឿងតេបធីតាពស់និងកំលោះអ្នកចាប់បិសាចស្ទើភ្លើងរបស់យើងបន្តទៅទៀតនៅក្នុងភីនេះគឺកាន់តែល្អមើលកាន់តែរំជើបរំជួលរ៉ូមែនទិកព្រឺក្បាលអស់ហើយទាំងអស់គ្នាអើយទស្សនីយភាពរបស់យើងនឹងគាត់ស្អាតខ្លាំងពេកអេដមីន langlung តោះឲ្យទាំងអស់គ្នា បាទបន្ត sairang ជាមួយនឹង admin តាមម្ដងទៅណាតើមើលមើលទូប្រុសទូស្រីរបស់យើងនេះជួបគ្នាបានឬក៏យ៉ាងម៉េចពេលណាបានទូប្រុសលົງផ្សាយទៅលើទូស្រីដែលជាពូសនឹងពិតប្រកបទៅតេបទីតាពូសរបស់យើងស៊ូលីងលងក៏ប៉ុន្តែអង្គយល់តູ້នៅក្នុងដើមខ្មៅឈ្មោះមួយដ៏ធំមើលទៅសម្រស់របស់នេះគឺពិតជាស្រស់ស្អាតខ្លាំងមែនទេក៏ប៉ុន្តែបរិយាដែរនៅក្នុងក្បែរគឺជាលោកគ្រូពេទ្យនិងក៏ជាអ្នកចាប់បិសាចវ័យក្មេងម្នាក់ដែលមានឈ្មោះថាលីងហៅស៊ូនេះបីជាមិនបានចាប់អារម្មណ៍ ស្ដីបន្ទោសចំពោះខ្លួនឯងដែលគ្មានសមត្ថភាពនឹងក្នុងការជួយសង្គ្រោះក្បែងប្រុសម្នាក់ដែលមកពីម្សិលមិញនឹងបានទល់តែសោះ គាត់គឺពិតជាខ្ជះខ្ជាយជាមួយនឹងទឹកតិភាពដ៏ស្រទរត្រកាលនៅក្នុងពេលវេលាមួយនឹងខ្លាំងមែនតើទាំងអស់គ្នាមិនដូចគ្នាយើងមួយចំនួនដែលកំពុងតែសម្លឹងមិនដាក់ភ្នែកទេណាស្តីងឯងមានដាក់ហ្នឹងតើដល់នៅក្នុងពេលនេះសូលីងរបស់យើងគាត់យល់តូងយ៉ារំភើមិនតែក្រៃមកខាងនេះគាត់ក៏មានអារម្មណ៍មួយគឺចង់ស្និទ្ធស្នាលជាមួយនឹងតួប្រុសចង់បង្កើនតំណែងតំណងរវាងគ្នានឹងគ្នានេះឲ្យកាន់តែស្ិតរមួតជាងទៅទៀតព្រោះគាត់ចង់ធ្វើឲ្យហៅសៀនឹងឆាប់លົງឆ្ល lãi គាត់កាន់តែឆាប់រហ័ ស្ត្រីតំរំទៅហៅសៀនដាក់ច្រត់ငើពីកាអីមកបំងចង់ដើរមកយល់ទូងទៅតាមការសំណុំពររបស់លីងឡុងណាមួយប្រិយបរំរិះសាតែហីលីងឡុងបានធ្វើពុតជាអូយធ្លាក់ពីលើទូងអញ្ចឹងណាក៏ឡើងមកឃើញអញ្ចឹងក៏បញ្ញាបញ្ញារត់មកតែម្ដងទៅឃើញនឹងហៅជីនថៃមិនចង់ឲ្យអ្នកទាំងពីរមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាខ្លាំងទេទៅនឹងកំបានប្រាប់វិជ្ជាសិលធ្វើឲ្យតែកជើងរបស់ហៅសៀនដួលប្រកបមុខតែលីងយ៉ងរបស់យើងនឹងគាត់បានដឹងថាបងអូនសារី ទឹមនៅក្នុងពេលនេះលិញឡុងក៏បានប្រោទវិជាសិលតុបតលជាមួយនឹងវិជាសិលរបស់ជិនថៃវិញគឺជួយមិនឲ្យអ្នកប្រហៅសៀរបស់យើងដួលផ្កាប់មុខនោះទេផ្ទុយទៅវិញគឺបានជាអុសទៀញហៅសៀនឲ្យមកដល់កន្លែងទួងរបស់នាងបានដោយសវត្ថិភាពទៅវិញហើយប្រកបដោយតិត្តភាពយ៉ាងរ៉ូមែនទិកថែមទៀតมันอยู่ប្រហែលអ្នកទាំងពីរអ្នកក៏បានអង្គុយនៅលើទួងជាមួយគ្នាយ៉ាងរីករាយទៅតាមម្ដងនិយាយរួមគឺចាប់បានสนิทสนมជាមួយនឹងគ្នាម្ដងបន្តិចម្ដងបន្តិចការពិតទៅអ្នកទាំងពីរគឺឆ្លាញ់គ្នារួចបាត់ទៅហើយគ្រាន់តែថាมันទាន់สนิทสนมជាមួយនឹងគ្នាតែប៉ុណ្ណោះបន្ទាប់មកលុះមកដល់ពេលយប់ពីរអ្នកនេះក៏បាននាំគ្នាដើរលេងនៅក្នុងផ្សារ មកក្រឿនហាត់តទៅពីហាដូចជាស្រស់ត្រកាលខាងពេលប្រសិនបើមានកំជ្រួញគឺកាន់តែល្អតាមទៀតវានឹងយ៉ាងបរិយាកាសមួយនេះឲ្យកាន់តែរ៉ូមែនទិកលឺពីនឹងតាមទៀតផងដែរទៅក្នុងពេលនេះលិញឡងរបស់ជើងក៏បានលួចប្រើវិជាសិលរបស់នាងបង្កើតបានជាកំជ្រួញរូបបេះដូងជាច្រើនដែលមើលទៅនឹងបរិយាកាសក្នុងពេលជប់នេះកាន់តែរ៉ូមែនទិកធ្វើឲ្យនឹងទីកាន់តែមានអារម្មណ៍ថាស្រឡាញ់គ្នាជាងគ្នាកាន់តែខ្លាំងនឹងឯងក៏ប៉ុន្តែភ្លៀងភ្លៀងនឹងស្រាប់តែលិញឡងក៏បានប្រតិះឃើញ នៅក្នុងពេលនេះហៅសៀនរបស់ប្រទេសឃើញហើយគេក៏មានអារម្មណ៍ថាងឿងឆ្ងល់យ៉ាងខ្លាំងក៏បានស្ទុះទៅចាប់ដៃរបស់ក្មេងប្រុសម្នាក់នោះមកច្បတ်ជីកចោលមើលណាចន់ពីនិតសុខភាពឲ្យគេដែលត្រូវមកដៃរបស់ក្មេងប្រុសម្នាក់នោះយកច្រឡំជាមួយនឹងគ្រូពេទ្យស្មានថាលោកគ្រូពេទ្យនឹងចង់ធ្វើបាបកូនប្រុសរបស់គាត់ថែមទៀតផងតែនៅក្នុងពេលនោះហៅសៀនមានការភ្ញាក់ផ្អើលខ្លាំងមែនទែនព្រោះគេមិនដាយពីនិតជំងឺឲ្យអ្នកជំងឺខុសនោះទេអញ្ចឹងគេក៏មើលឃើញថាក្មេងប្រុសម្នាក់នោះដូចជាគ្មាន បាយបោះសង្កេតមើលអតច្ចរិយរបស់ក្មេងប្រុសម្នាក់នេះហាក់ដូចជាចម្លាយចម្លាយបន្តិចហើយដែលធ្វើឲ្យលិញឡងសង្ស័យខ្លាំងមែនទែនគណៈពេលដែលハウសៀនវិញគេក៏បានចាប់អារម្មណ៍រឿងហ្នឹងដែរគេក៏គ ুই ទៅបន្ទោសខ្លួនឯងថាខ្លួនឯងហ្នឹងគឺជាគ្រូពេទ្យអត់បានការម្នាក់បាយជាពិនិត្យជំងឺឲ្យក្មេងប្រុសម្នាក់ហ្នឹងខុសទៅវិញបន្ទាប់ពីហ្នឹងទៅនៅក្នុងពេលនេះលិញឡងមានការសង្ស័យចំពោះក្មេងប្រុសហ្នឹងខ្លាំងមែនទែន នេះក៏បានបញ្ញាបញ្ញាមកជួបជាមួយក្មេងប្រុសម្នាក់នេះបន្ទាប់មកក៏ប្រើវិជាសិលវាយទៅលើគេព្រោះលិញឡងសង្ស័យថានៅក្នុងខ្លួនរបស់ក្មេងប្រុសម្នាក់នេះប្រកបជាត្រូវបានបិសាចចន្តិដ្ឋជាមិនខានខ្ញុំចង់អំឡងទៅដែរវាយទៅលើក្មេងប្រុសម្នាក់ហ្នឹងក្មេងប្រុសម្នាក់ហ្នឹងក៏បាននិយាយដូចដងទៅកាន់លិញឡងវិញថានាងមិនអាចធ្វើអីយើងបាននោះទេបន្ទាប់មកក៏ស្រែកហៅម្តាយរបស់ខ្លួនថាម៉ែម៉ាជួយខ្ញុំផងមានគេចង់ធ្វើបាបខ្ញុំហើយអំឡងពេលហ្នឹងម្តាយរបស់ក្មេងប្រុសម្នាក់ហ្នឹង អើគាត់ក៏បានស្រីបន្ទោសទៅតាមលិញឡងថាក៏មានកអបញ្ហាដោយសារតែគាត់អីទៅក្នុងពេលនេះម្តាយរបស់ក្មេងប្រុសនោះក៏បានចောက်បកកម្មទៅកាន់លោកគ្រូប៉ែតហៅសៀនថាមិននឹកស្មានថាលោកគ្រូប៉ែតគ្រាន់តែចង់រសាកេរឈ្មោះរបស់ខ្លួនប្រានារីម្នាក់នេះឲ្យមកវាយកូនប្រុសរបស់ខ្ញុំឲ្យរបួសបែបនឹងតួលតែសោះមើលតើអ្នកទាំងពីរគឺធ្វើការងាររួមគ្នាបែបនឹងយូណាតាឲ្យមកទៅគ្រាន់តែខ្លួនឯងមិនអាចព្យាបាលកូនប្រុសរបស់ខ្ញុំជាមានអ្នកពេទ្យមានសមត្ថភាពជំនាញព្យាបាល ចង់រកចរិធមឲ្យហៅសៀននឹងហើយតើបនៅពេលនេះហៅសៀនបានប្រាប់ប្រកាសនេះឡងថាកុំប្រទិការពាក្យខ្ញុំធ្វើរឿងបែបនឹងអីខ្ញុំពិតជាខ្មាស់គេខ្លាំងណាស់កុំមកបង្កបញ្ហាដោយសារតែបញ្ហាទូចតាច់បែបនឹងអីវាគឺជាការអសមត្ថភាពរបស់ខ្ញុំនោះទេតែលិងឡងមិនសុខចិត្តជាដាច់ខាតនាងចង់វាយក្មេងប្រុសនឹងបន្តទៅទៀតប្រូនីបានមើលឃើញថានៅក្នុងខ្លួនរបស់ក្មេងប្រុសនាងប្រកាសជានឹងមានបិសាចនៅខាងក្នុងនឹងហើយប៉ុន្តែហៅសៀនវិញក៏ជាយមសុំទោសទៅកាន់មាតារបស់ក្មេងប្រុស លោកខាត់ក៏ប្រុសតែខ្ញុំមកបង្កកបញ្ហាជាមួយអ្នកដុតីបែបនឹងអីគុំចេញមុខជំនួសខ្ញុំបែបនឹងអីព្រោះការពិនិត្យជំនឿរបស់ខ្ញុំគឺពិនិត្យជំនឿឲ្យគេទៅសិទ្ធិតែចិត្តតែបើប្រៅអង្គើហឹងសាបែបនឹងគ្រាន់តែចង់ឆ្លុបបកកាយគេដើម្បីរិះសាកេរឈ្មោះរបស់ខ្ញុំនោះទេមិនចាំបាននោះទេព្រោះខ្ញុំមានអារម្មណ៍ថាពិតជាខ្មាស់អៀនខ្លាំងណាស់បន្ទាប់មកគេក៏បានដោះចាក់ចេញពីកន្លែងហ្នឹងទៅដែរតែនៅក្នុងពេលហ្នឹងទាំងសងខាងសិទ្ធិតែប្របាក់ចិត្តរីងរៀងខ្លួនទាំងអស់ព្រោះថាម្នាក់ ហៅសៀនគេកំពុងតែខោចចិតដោយសារតែសមត្ថភាពរបស់គេនៅក្នុងការព្យាបាលនិងមើលថែអ្នកជំងឺមិនបានល្អពីនិតជំងឺឲ្យគេខុសចំណែកទីឡុងវិញខោចចិតដោយសារតែហៅសៀននឹងមកជួយច្រឡំថានេះមកបង្កបញ្ហាជាមួយអ្នកជំងឺទៅវិញដើម្បីតែចង់រសាគេឈ្មោះឲ្យហៅសៀនម្ដេចតែតាមការពុតវិញគឺនាងគ្រាន់តែសង្ស័យថានៅក្នុងខ្លួនរបស់ខ្មែងប្រុសម្នាក់នេះគឺមានបិសាចនៅតែប៉ុណ្ណោះទេហៅសៀនត្រឡប់មកវិញនេះក៏អង្គុយផឹកស្រាបាក់ចិត្តតាមម្នាក់ឯងនេះគេនៅតែបន្ទោសខ្លួនឯងដែល បន្ទូខ្លួនឯងដែលត្រង់ថាពិនិតជំងឺឲ្យគេហើយប្រតិកម្មបដារបស់គេនឹងគឺខុសថែមទៀតចំណែកអាចិនថៃនៅវិញនាងកំពុងតែខឹងជាមួយនឹងហៅសៀនដែលធ្វើឲ្យបងស្រីរបស់ខ្លួននេះពិបាកចិត្តម្ដងហើយម្ដងទៀតជីនថៃនៅតែចង់បបួលបងស្រីរបស់ខ្លួនឲ្យវល់ទៅឡប់ទៅកាន់ភ្នំរបស់ខ្លួនវិញរសនៅទីនោះយ៉ាងសុខសบายជាមួយនឹងគ្នាទៅមិនចាំបាច់មកនៅទីនេះដើម្បីមួយថ្ងៃមួយថ្ងៃឲ្យហៅសៀនបញ្ចេញកំពឹងដាក់បែបហ្នឹងនោះទេប៉ុន្តែលਿੰង longitudinale របស់យើងมันយល់ព្រមរូនាងក៏ថានេះគ្រាន់តែជាការជួលចំលំតែប៉ុណ្ណោះ យើងនៅទីនេះគឺដើម្បីជួយមនុស្សដែរអញ្ចឹងក៏មាននិយាយលេងសើចច្រើនពេកគួរទៅដល់ពេលដែលយើងនឹងត្រូវធ្វើការវិញម្ដងហើយអញ្ចឹងបន្ទាប់ពីនឹងទៅអ្នកទីពីរគឺពូសអលីងឡងរបស់យើងជាមួយនឹងជីងថៃនេះក៏បានបបួលគ្នាមកជួបជាមួយនឹងក្មេងប្រុសម្នាក់ហ្នឹងម្ដងទៀតដោយមកម្ដងនេះពីរអ្នកហ្នឹងគឺវាយក្មេងប្រុសម្នាក់ហ្នឹងឲ្យសន្លប់តែម្ដងបន្ទាប់មកក៏អូសចូលទៅពីនិតទៅចំណែកឯហៅសៀនជាមួយនឹងស៊ូយិននៅក្នុងពេលនេះអ្នកទីពីរហ្នឹងក៏បានមកជួបជាមួយនឹងទេវតាចៅមហាមនៈមិនដឹងថាទេវតាឬមួយក៏គ្រូសិល្ប៍របស់ពួកគ្នាប៉ុន្តែតែងខ្លួនដូចជាតាមរបស់កំហោមចឹង មកព្រមគេនាំគ្នាចាក់កម្ពីចាក់កម្ពីម្នាក់មួយនៅក្នុងពេលនោះអ្នកទាំងពីរគឺចាប់បានកម្ពីដូចគ្នាបែបបတ်តែម្ដងគឺលេខរៀងតែមួយដល់ដែរតែការបោសស្រាយពីទេវតាអアルហុមនឹងប្រាប់ទៅកាន់ហៅសៀនថាកម្ពីមួយនេះគឺមាននេតថាឲ្យអ្នកកំឡោះនឹងកុំពិនិត្យមើលតែសបុកខាងក្រៅគេអីព្រោះអីអ្នកដែលអ្នកកំឡោះកំពុងតែជួបនឹងគឺជាគូប្រេងជាមួយនឹងគ្នាហើយប្រកាសជាអាចរួមសុខរួមទុកជាមួយនឹងគ្នាបានដល់តទៅពេលទេវតាអアルហុមនឹងបោសស្រាយប្រាប់ទៅកាន់ស៊ូយានវិញ ក៏ថាកំពីនេះក៏ដូចគ្នាដែរកុំមើលតែសម្បុកក្រៅហើយគំបញ្ញើនៅក្បាលគ្នាអីព្រោះអ្នកទាំងពីរមិនមែនជាគូជាមួយគ្នានេះទេនៅក្បាលគ្នាប្រកបជាមានតុស៊ូយិនក៏ឆ្ងល់ខ្លាំងមែនទែនថាកំពីដូចគ្នាសោះម៉េចបានជាបកស្រាយខុសគ្នាអ៊ីចឹងគណៈពេលដែលហៅស៊ីរេណូវិញអូនទួយបានដឹងអ៊ីចឹងហើយគេក៏បានបញ្ញត្តបញ្ញាល់អូដៃស៊ូយិនទៅរោគលិញឡងតែម្ដងទៅចំណែកឯបិសាចពស់សជាមួយនឹងពស់ខៀវលិញឡងជាមួយချင်းថៃនៅវិញកំពុងតែប្រាវវិជាសាស្ត្រដើម្បីបណ្ដិញនៅបិសាចផ្កាមួយតောင်းចេញពីក្នុងខ្លួនរបស់ក្មេងប្រុសម្នាក់ហ្នឹង បិស okay, sure ាចការនឹងគូនីបានដឹងថាប្រសិនបើຕົកបិសាចការនៅក្នុងខ្លួនក្មេងប្រុសម្នាក់នឹងកាន់តែយូរនោះវានឹងស្រូបយកជីវជាតិក្នុងខ្លួនរបស់ក្មេងប្រុសម្នាក់ហ្នឹងមកចិញ្ចឹមបិសាចការខ្លួនអាយហ្នឹងมันយូរមិនឆាប់ត្រឹមតែពីរបីថ្ងៃក្មេងប្រុសនេះប្រកាសជាស្លាប់មែនទែនហើយបន្ទាប់ពីបញ្ចេញនឹងបិសាចការចេញពីក្នុងខ្លួនរបស់ក្មេងប្រុសម្នាក់ហ្នឹងមកបិសាចការក៏បានទៅវាជាមួយនឹងបិសាចពូសរពូខាវថាយ៉ាងណា្មឹងក្មេងប្រុសម្នាក់គង់តែស្លាប់ដល់ដាលហ្នឹងអញ្ចឹងគេគ្រាន់តែជួយឲ្យក្មេងប្រុសម្នាក់នេះមានសុខភាពល្អប្រហែលថ្ងៃតែប៉ុណ្ណោះ លីងឡុងក៏បានស្ដីបន្ទោសទៅកាន់បិសាចផ្កានឹងថាបើទោះបីជាយ៉ាងណាក៏ដោយឯងអត់មានសិទ្ធិសម្ bracht ទៅលើការស្លាប់រស់របស់ក្មេងប្រុសម្នាក់នឹងនោះទេបន្តមកក៏ប្រាប់វិជាសិលដើម្បីຈັດការបិសាចផ្កានឹងចោលតែម្ដងបិសាចផ្កាបានគំរាមទៅកាន់អ្នកទាំងពីរថាបើទោះបីជាសម្រាប់គេក៏ដោយប៉ុន្តែมันយូមិនឆាប់ម្ចាស់របស់គេប្រកាសជាក្រုပ်ក្រងរាល់សត្វលោកទេវតាទាំងអស់នៅលើលោកនឹងជាម្ចាស់នោះទេអញ្ចឹងគង់តែគោរពទៅដល់ម្ចាស់របស់គេដੋដែលបន្តពីគំចាត់បិសាចផ្កានឹងរុញឲ្យលីងឡុងក៏បានយកដងកែរបស់បិសាចផ្កានឹងបញ្ជូលទៅក្នុងខ្លួនរបស់ក្មេងប្រុសដែលមានជំងឺរៀងតែម្ដង គឺដើម្បីជួយសង្គ្រោះជីវិតរបស់ក្មេងប្រុសម្នាក់ហ្នឹងឲ្យរស់រៀនមានជីវិតអត់មានសុខភាពល្អឡើងមកវិញព្រោះនេះគឺជាឆ្នាំដែលទឹកបំផុតហើយគឺជាចំហាយដែរបីស្ថាបការសំសិលមកអញ្ចឹងណាដូចជាឌួងកែរបស់បីស្ថាបការអញ្ចឹងដែរនៅក្នុងពេលនេះលោកគ្រូពេទ្យហៅសៀហ្នឹងទទួលមកវិញតរទៅពេលវេលាលមមហើយក៏បំណិតជីបចោតឲ្យក្មេងប្រុសម្នាក់ហ្នឹងម្ដងទៀតឃើញថាជីបចោរបស់គេនេះអํานាការប្រកដីដូចជាមនុស្សមានសុខភាពល្អម្នាក់អញ្ចឹងទៅក្នុងពេលនេះគេបានដឹងថាការពិតទៅ ដើមនៅក្នុងពេលនេះហៅសៀនក៏បានសុំតូននឹងអក្គុណទៅកាន់វិញឡងប៉ុន្តែនេះឡងថាມັນចាំបាច់នោះទេព្រោះអីនេះអ្នកប្រុសគ្រាន់តែយល់ច្រឡំចំពោះខ្ញុំប៉ុណ្ណោះបន្ទាប់មកស្នេហារវិមពូសរបានបដិឡប់ខ្លួនមកធ្វើជាមនុស្សនេះក៏ចាប់ដើមមានតំណែងតំណងកាន់តែสนិតสนាលជាមួយនឹងហៅសៀនដែលជាគ្រូសិលស្ទើភ្លើងនេះដែលគេអត់តាន់បានដឹងថានៅក្បែរខ្លួនរបស់គេនឹងគឺជាពូសរទេសង្ស័យដែរប៉ុន្តែរកមិនឃើញរហូតដល់លែងសង្ស័យវិញទៅដែរនៅក្នុងពេលនេះពូសរកំពុងតែចាប់អំភិលភ្នែក ឃើញអ្នកទាំងពីរកំពុងតែផ្អែមល្ហែមជាមួយនឹងគ្នាបែបហ្នឹងបិសាចជនសាយដែរជាអ្នកបំរើរបស់ហៅសៀនទាំងដែលហៅសៀនប្រហែលជាមិនដឹងទេថាពួកនាងទាំងអស់ហ្នឹងសត្វជាបិសាចជនសាយដែរណាកំពុងតែខ្សឹបខ្សៀវគ្នាថាយ៉ាងម៉េចដែរមើលទៅពីរនាក់ហ្នឹងប្រហែលជាអាចរស់នៅជាមួយគ្នាបានដែរឬក៏អត់ទេអ្នកខ្លះគិតថាប្រកាសជាអាចរស់នៅជាមួយគ្នាបានព្រោះអីហ្នឹងលោកគ្រូប៉ែតហៅសៀនគឺជាមនុស្សដែលចេះជាប្រភេទប៉ែតបកកាយហើយចេះជាសាវទៀតចំណែកឯពូសអធ្វើទៅ ប៉ុន្តែកូនសន្សាយខ្លះទៀតក៏គិតថាមិនអាចទៅរួចទេម្នាក់គឺជាគ្រូសិលម្នាក់ទៀតក៏ជាបិសាចពាន់ឆ្នាំរស់នៅជាមួយនឹងគ្នាមិនដូចកាលទៅប្រកបជាគៀមអនាគតជាមួយនឹងគ្នានោះទេអញ្ចឹងអ្នកខ្លះទៀតក៏អង្គុយរង់ចាំមើលណាចាំមើលភាពបន្តទៀតតែហើសៀនមិនរង់ចាំយូរទេបន្តទៅឯបានដោះស្រាយជាមួយនឹងការយល់ច្រឡំរវាងគ្នានឹងគ្នារីរល់អស់ហើយនេះគេក៏សម្រេចទៅតាមការណែនាំរបស់លោកតាចៅមហាលោកតាអាល់កុលនេះមិនដើងទេវតាឬក៏បិសាចទេព្រោះការពុតទៅ បាននៅក្នុងពេលនេះហៅសៀនក៏សម្រេចចិត្តថានឹងយកលិងឡុងធ្វើជាប្រពន្ធនៅក្នុងពេលហ្នឹងគេកំពុងតែស้มលិងឡុងរៀបការគេបានប្រកុលនៅបន្ទ ਾਮ គួយប្រចាំគ្រួសារតែឲ្យលិងឡុងបន្តមកក្នុងឯងក៏រៀបចំសត្វផ្ការទម្លាក់មកពីលើ மே តទៀតហើយដោយជិះឲ្យតែគេបានរៀបចំការពិមុនចង់ចាប់លិងឡុងនៅក្នុងព្រៃរស្័យអញ្ចឹងរហូតដល់លិងឡុងក៏លួចគេទៅក្នុងចិត្តថាម្នាក់នេះគឺពិតជាប្រើវិធីចាស់គំរិលមែនឥឡូវនេះប្រើវិធីថ្មីដល់ដែរដោយការពិមុនអញ្ចឹង ជាជាងនៅក្នុងទស្សនវិជ្ជាបែបហ្នឹងហើយបត់បេះជាស្តាយដដាលក៏ដាល់ក៏លេងឡងមិនឲ្យខ្ជះខ្ជាយទៅវេលាមួយនឹងទេក៏ចាប់ផ្ដើមអាំឡាហែមជាមួយនឹងលោកគ្រូពេទ្យលីងហៅសៀននឹងតែម្ដងទៅហើយអ្នកទាំងពីរក៏ចាប់ផ្ដើមថើបគ្នាគេលេចទៅមុនទៅផ្ការដែលកំពុងតែរុយរួយធ្លាក់មកពីលំហអាកាសហ្នឹងទៅវិញមិនមែនធ្លាក់ពីដារឆ្ងាយនោះទេគឺហៅសៀនបានប្រាប់តែឲ្យស៊ូជីនីးឡើងទុំលើเรือដាំឈើហើយបាច់ទៅទទួលផ្ការមកនឹងឯងពីរនាក់ហ្នឹងគឺជាអ្នកស្ដាល់សេវាកម្មទៅឲ្យស្នេហានៅខាងក្រៅហ្មេណាបន្ទាប់មកហៅសៀនក៏បំរុងរៀបចំពិធីមង្គលការនៅក្នុងពេលឆាប់ៗខាងមុខហ្នឹង អំណ្លងពេលនឹងដាស់ចិនថៃក៏នៅតែមានប្រព័ន្ធរបស់បងជាមួយនឹងគោលគំនិតរបស់នាងបំផ្លាញរំខានស្នាដៃរបស់អ្នកទាំងពីរដែរទៅក្នុងពេលនេះចិនថៃក៏បានកោះហៅបិសាចជាច្រើនផ្សេងៗទៀតនៅក្បែរៗហ្នឹងមកប្រជុំគ្នាដើម្បីជ្រើសរើសពួកបិសាចស្រីស្រីដែលមានសមត្ថភាពចង់ធ្វើជាប្រពន្ធចុងរបស់ហៅសៀននេះឲ្យដាក់ពីកមកធ្វើជាប្រពន្ធចុងឲ្យហើយអញ្ចឹងក្នុងពេលនេះចិនថៃក៏ដៅផលិតមើលទៅលើស្ទាំងសមត្ថភាពទាំងរូបរាងរបស់បិសាចក្បែរៗហ្នឹងថាសមសួនខ្ល้ายទៅជាប្រពន្ធចុងរបស់ហៅសៀនដែរឬក៏អត់ទេ ពីដុតចូលប្រទេសឡាវជិនថៃក៏បានប្រទះជាមួយនឹងបិសាចម្នាក់ដែលមានរូបរាងស្អុះស្អាតជាងគេនឹងឯងចង់ជ្រើសរើសនាងមកធ្វើជាប្រពន្ធចុងរបស់ហៅសៀនឲ្យទៅនៅក្នុងពេលនេះលីងឡុងក៏ឆ្ងល់ខ្លាំងមែនទែនសួរទៅកាន់ជិនថៃថាម៉េចបានជាឯងមិនព្រមជួបបង្គោលបញ្ហារវាងខ្ញុំជាមួយនឹងហៅសៀនអ៊ីចឹងឯងធ្វើបែបហ្នឹងដូចជារំខានខ្ញុំដូចជាចង់ធ្វើបាបខ្ញុំអ៊ីចឹងក៏មិនតែនៅក្នុងពេលនេះជិនថៃបានបកស្រាយប្រតិកម្មលីងឡុងថា ខ្ញុំមិនបានចង់ធ្វើអបបងស្រីទេគ្រាន់តែចង់ជួយបងស្រីនតានេះក៏ជាឱកាសមួយដែលយើងអាចពិសោតប្តីរបស់បងស្រីបានដែរថាគេពិតជាស្មោះជាមួយនឹងបងស្រីមែនដែរឬក៏អត់ឬមួយក៏ជាប្រភេទមនុស្សដែលឃើញស្រីមិនបានពេលកលេចមើលទៅក៏ឃើញថាハウសិនកំពុងតែបណិវណៈចាប់ដៃចាប់ជើងជាមួយនឹងនារីដែលស្រោះស្អាតជាងគេដែលជាបិសាចតើបនឹងជាប់លែងហ្នឹងណាឈិនថៃកំពុងតែជ្រើសរើសនាងមកធ្វើជាប្រពន្ធចុងនឹងឯងតែនៅក្នុងពេលនេះハウសិនកំពុងតែចាប់ដៃស្រីបិសាចនិងក៏ពិតមែនក៏ប៉ុន្តែគេបានសួរនឹងវិនិតសុខភាពទៅឲ្យស្រីបិសាចហ្នឹងគេថាយកមិនបានថ្មីៗនេះប្រហែលជាគេមិនបានគ្រប់គ្រាន់ទេ សុខភាពមនុស្សសោយល្អបង្កជាធ្វើឲ្យស្បែកអ៊ីនឹងឡើងភ្លឺរលោងចឹងហើយចឹងបើសិនជាចង់រក្សាសម្រស់រដូវដាលហ្នឹងឲ្យទៅកលែងគេទៅគេចាំគេផ្សំថ្នាំអោយកាលបទៅគេក្រំតែផលិតសុខភាពទៅឲ្យនារីម្នាក់ៗតែប៉ុណ្ណោះដល់តែពេលអ៊ីចឹងទៅស្រីៗបិសាចទាំងអស់ហ្នឹងគឺឡើងចង់ដាក់ពីធ្វើជាប្រពន្ធចង់ហើយគឺបញាប់បញាត្រឡប់ទៅផ្ទះវិញដើម្បីរៀបចំធ្វើតាមការណែនាំរបស់លោកគ្រូពេទ្យハウសៀននេះដើម្បីរក្សាសម្រស់របស់ពួកនាងចឹងម្នាក់ៗក៏សុទ្ធតែចង់ឲ្យハウសៀនផលិតសុខភាពឲ្យទាំងអស់ដែលនៅក្នុងពេលនេះក៏បានបញ្ជាក់ឃើញថាលិងឡងរបស់យើងជ្រើសរើសハウសៀនធ្វើជាប្តីមិនខុសនោះទេនាងក៏សប្បាយចិត្តយ៉ាងខ្លាំង តាមម្ដងនេះខ្ញុំប្រកាសជាមនខោឡៅខ្ញុំត្រូវតែរៀបការជាមួយនឹងគេជាដាច់ខាតអញ្ចឹងសំបីតជីនខៃក៏គ្មានលេសអ្វីមករារាំងបងស្រីរបស់នាងបន្តទៅទៀតដែរ